ឃើញថាបងប្អូនសុភាពនារីមួយចំនួនចូលចិត្តការ make up ឬមួយក៏តុបតែងខ្លួនណាប៉ុន្តែឃើញថាមានគ្រឿងសម្អាងដែលคล้ายๆហើយมันមានគុណភាពនោះត្រូវបានខាងស្មាត់កិច្ចជើងធ្វើការកំទេចចោលចាស់រាប់តោនចាអូបាទអញ្ចឹងជំរាបជូនតែម្ដងណាចាគ្រឿងសម្អាងคล้ายๆប្រមាណ700តោនត្រូវបានដុតកំទេចចោលចាកំឡុងសមត្ថកិច្ចចម្រុះនៃគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆកាលពីថ្ងៃទី3ខែតុលាឆ្នាំ2017នេះបានដុតកំទេចចោលនូវគ្រឿងសម្អាងคล้ายๆប្រមាណ700តោនដែលរឹបអូសពីឈ្មោះទុច្ចរិតបានជាបន្តបន្ទាប់កាលពីចាស់កន្លងទៅដែលគ្រឿងសម្អាងទាំងនេះនឹងបង្កគ្រោះថ្នាក់ហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពសង្គមជាពិសេសចំពោះអ្នកប្រើប្រាស់តែម្ដងការដុតកំទេចនេះបានធ្វើឡើងនៅទីលានចាក់សំរាមនៅសង្កាត់ជើងឯកខណ្ឌដង្កោក្រោមអធិបតីភាពសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងក៏មានការចូលរួមពីតំណាងស្ថានទូតស្ថាប័នតុលាការរួមទាំងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធជាច្រើនផងដែរសម្ដេចក្រឡាហោមសុខេងបានមានប្រសាសន៍ថាគ្រឿងសម្អាងទាំងនេះស្ទឹកតែធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ដល់សុខភាពចំពោះអ្នកប្រើប្រាស់ដូច្នេះសមត្ថកិច្ចត្រូវតែរឹតបន្តឹងបន្ថែមទៀតក្នុងការទប់ស្កាត់ហើយត្រូវតែស្វែងរកជនដែលប្រព្រឹត្តមកប្រំទាតោតាមផ្លូវច្បាប់ឲ្យខានតែបានសម្ដេចក្រឡាហោមបានលើកឡើងបន្ថែមថាអ្នកលក់គិតតែពីលុយប៉ុន្តែអ្នកប្រើប្រាស់គឺមានបញ្ហាសុខភាពដូច្នេះសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ត្រូវតែខិតខំធ្វើយ៉ាងណាទប់ស្កាត់ឲ្យវាមានប្រសិទ្ធភាពខ្ពស់បំផុតដើម្បីប្រជាជននិងសង្គមខ្មែរទាំងមូលសម្ដេចក៏បានអំពាវនាវដល់សមត្ថកិច្ចទាំងអស់គប្បីណែនាំឲ្យកាន់តែសកម្មបន្ថែមទៀតដល់បងប្អូនប្រជាពលរដ្ឋឲ្យយល់ដឹងបន្ថែមទៀតតាក់ទងនឹងផលិតផលមួយចំនួនដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ពួកគេជាមួយគ្នានេះដែរសម្ដេចក្រឡាហោមក៏បានជំរុញដល់សមត្ថកិច្ចទាំងអស់ត្រូវតែបំពេញភារកិច្ចរបស់ខ្លួនឲ្យបានត្រឹមត្រូវដើម្បីជាទំនុកចិត្តដល់បងប្អូនប្រជាពលរដ្ឋហើយត្រូវតែចាត់វិធានការភ្លាមៗបន្ទាប់ពីមានពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋទាក់ទងនឹងទំនិញคล้ายๆនេះថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយពីដុតកំទេចចោលនោះលោកម៉ែតសុខាណាចាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានលើកឡើងថាផលិតផលคล้ายๆនេះគឺភាគច្រើនផលិតនៅប្រទេសថៃអាមេរិកស្វីសចិននិងជប៉ុនជាច្រើនហើយការដុតកំទេចចាថ្ងៃនេះគឺមានចំនួនជាង80តោនបើគិតជាប្រាក់ប្រមាណ76លានដុល្លារអាមេរិកតែយ៉ាងណាលោកបានបន្តថាផលិតផលคล้ายๆនេះគឺមានផលប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់យ៉ាងច្រើនដូចជាការជំងឺមហារីកអាឡែស៊ីចាស់អាឡែស៊ីស្បែកនិងប៉ះពាល់ដល់គ្រឿងក្នុងមនុស្សជាច្រើនទៀតតែយ៉ាងណាក៏ដោយសមត្ថកិច្ចនឹងមិនប្រងើកន្តើយចំពោះករណីនេះឡើយចាស់សូមអរគុណមែនទែនទៅដល់សម្ដេចក្រឡាហោមសខេងរួមទាំងខាងសមត្ថកិច្ចដែលមានចំណាត់ការទៅលើបញ្ហានេះចាស់បាទឃើញថាជិត100តោនឯណោះច្រើនណាស់ជិត100តោនកញ្ញារចនានេះគ្រាន់តែចាប់បានចោះតំកន្លងមកដែលករណីបាទគ្រឿងសម្អាងคล้ายๆហ្នឹងតើបងប្អូនណាខ្លះដែលប្រើប៉ះពាល់ចា៎បាទហើយចំណុចនេះសូមលើកតិចកញ្ញារចនាធ្លាប់កន្លងមកធ្លាប់មើលឃើញគេបោះ Facebook ហ្នឹងអាឡេមួយដែលគេលាបស្បែកភ្លាមសរភ្លាមហ្នឹងដល់ឃើញហ៎ដល់ឃើញចា៎បាទអាត្រង់ចំណុចហ្នឹងគឺចម្លែកធ្វើឲ្យមានការភ្ញាក់ផ្អើលមែនទែនហើយដោយសារតែចំណុចនេះហើយធ្វើឲ្យបងប្អូនជាប្រវត្តិមួយចំនួនបាទថាជាពិសេសគឺសុភានារីតែម្ដងដែលគាត់ចង់សរមានភាពតាក់ទាញដល់មានភាពតាក់ទាញធ្វើឲ្យគាត់មានការកំងមានការបាទទិញជាវលក់បន្តបានច្រើនណាបាទប៉ុន្តែយើងមិនដឹងថាតើអាសារធាតុលេណាតើវាហេតុអ្វីបានវាមានប្រសិទ្ធភាពខ្លាំងដល់យ៉ាងនេះបាទគ្រាន់តែលាបភ្លាមសរភ្លាមហើយនឹងលេមួយទៀតលេហ្នឹងថាគេហៅថាលេបកស្បែកគេហៅរចនាធ្លាប់ប្រើអត់ធ្លាប់អត់ធ្លាប់បាទគឺធ្លាប់ឃើញគេគេបោះក្នុង Facebook ហើយគេប្រើសាកដែរហ្នឹងគេហៅថាគេប្រម៉ូតបាទអញ្ចឹងគ្រាន់តែលាបហើយដូចជាប្រមាណនាទីអញ្ចឹងបោកមកគឺសរខ្ចីតែម្ដងបាទនេះគឺជាភាពតាកទាញរបស់សុភមនារីដែលគាត់សបល់មិនសូវជ្រះមិនសូវស្អាតអីគាត់ប្រើទៅគឺត្រូវបាទប៉ុន្តែត្រូវគិតថាដោយសារតែវាមានសារធាតុគីមីច្រើនទើបបានធ្វើឲ្យស្បែកយើងសរលឿនយ៉ាងនេះចឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងកញ្ញារចនាជំងឺសារស្បែកពីច្រើនគឺកើតឡើងដោយសារចឹង
จากการปัดหนึ่งขยมมาเกิดสลบหนึ่งไว้ในลักษณะบานมีประสาทคนตายเหมือนแมนจากการกันเชิงเราสืบเทียมในรีเต้มองปีบรอบรอบสลายแต่ในรีสอฟต์ในรีก็คอมชี้เยี่ยมทั่วอย่างนั้นกวาดจัดบรอบรอบได้จิตไอคูสองแซ่ได้เองจังเต้หรือมวยก็คลุนไอหนึ่งมือเต้หักไปโดยจิตซอเต้สแอดให้น้ำมวยเตี้ยเกิดการเป็นจัดจังเดินจากการเป็นจัดโดยชนะก็ ดังมันเนี้ยมันเนี้ยในช่วงชื่อถ้าดังถ้าการปลาปลาผลิตภัณฑ์บอกสบายดีมวยก็เลยเรียบร้อยสอนุ๊กเรียบปลาปอดสบายคลังเป็นแต่คนแต่เนื้อแต่ปลาจ้ะบ้านี่ประกาศโยคือเราบอกก่อนดังถ้าปลาปอดก่อนเนื้อแต่ปลาแต่ตัวยืนยันนะทางสมัครใจจุ่มเลี้ยงก่อนขัดข้อมเจียมบ้านนำใบกุมารผลิตภัณฑ์คลังคลายนี้บ้านถ้าจะถ้าปลูกคลังหนึ่งในสังคมยืน จะเฮาอย่าไว้ได้เวียเขาคลายปีทอมาเชียดไม่ในทางยืนกายปลายเวียเขาคลายปีทอมาเชียดจะมีตายแต่ปะปอนักสกปรีบริมูลกับปะปอนักใบฮาวิปนท้ายก่อนทางการปะปอนุโซมิตาเป็นอัคลังเหม็นแดนจะมวยนาคาสวัสดิ์ใกล้ริมูลก่อนเนี่ยตรวจปีนัดแต่ละจากภายในจะผลิตภัณฑ์คลายๆนะจ๊ะยังสืบเพิ่มในรีบานเคยหายบ่าเคยทำสลมันยังคำเงา กำลังจุ่มเนียงบ่าก็เมียนกาสะกาเนี้ยบ่าคือทาบ่ากบงกบติดบ่ากบติดผลิตภัณฑ์คล้ายๆจิตมรอยเต่าเนาะจังบ่าคือย้อยกูแต่อาจกูจีเวียงเตอร์สกจิตทอมจีเตอร์บ่าโปรยได้สากลองมกเมียนเมียนกาเนี่ยคลาดโดยสาตายประกันสบายอลาซีจังเตอร์คือตระบานจูนเจียบานในกราบเตกเมียนไหนบ่าเอาคนอะไรยืนตลอดเรื่องบนโต๊ะ